យ៉ាងណាចឹងដែរបងប្អូនបាទthree ba four bun five ba wai ka mai tot ni ko mong mong ro than tot ko jeung thoma dong sa triem chok thoma si mua ma tik ti 1 round 1 ba round 1 ba tik ti 1 ba dai robos nong sao chen mara mara oi ba tam robos nong sao tot lo ma muoy chuong chuong ti ko mong ពីនងសាបាញ់បាញ់វត្តមួយជឿទៀតបាទជំទាញហើយបាទជើងរបស់នងសាបាទជារបស់ស៊ីបុមាឥឡូវក៏មកវិញប្រទេសមីយ៉ាន់ម៉ាតតមួយជើងរបស់នងសាសូមអរគុណដល់ខេមរៀមីដែលបានទទួលផងផងបាទនេះរស់សម្រាប់មួយជើងទៀតរបស់នងសាបាទចូលវិញទៀតបងបាទស៊ីបុមាແລະລູກບາສະຫນັກຫນ່ວຍຂອງນ້ອງສາວຕົດຫນ່ວຍຈືງອັນໃດນີ້ບາອັດໄຖບາໄຖຈອງບາບາແຍບໍ່ຕັ້ງຕາກະນາສະຫນາການປະກຸດບາຈັ່ງເລີຍມາຊ່າຍບາບ້ອງຈະກຸງຈຸກກຸງຫນ່ວຍຕິດບອນປາກາຍດອງບາຕາມຊູຂອງນ້ອງສາວຊູຈືງໃສໃຕ້ບາກາຍນີ້ບາໂອ້ບາเสียบุมานี่เกล่าฮาโลเต็มมาไปเลยมาเสียบุมาบ้านน้องสาวมันคุ้มโจลนะเนี่ย1 1บ่าจะรอเลยแต่อดทนจังทีกวดมาเจอกับน้องสาวดูเครสนะน้องเสียบุมาอายาบ่าเสียบุมานี่รอได้ขอบคุณตลอดแขกเรียบเรียบว่าบ่ารุ่งกัดชื่อที่สมัครกัดสกาวซอมให้บ่าบุมาน้องสาวก็ชื่อที่ตามรอนะบ่าជីវមកតតែមួយមួយជើងនេះដែរព្រៀងបាទមកជិះកុំមករួចទេបាទតតតាមមួយជើងបាទរបស់នំសាព្រៀងជាប់ខ្លាំងនេះជិះកុំរបស់នំសាតាមចូលមកពីនំសាបន្តទៀតជឿរបស់ដងសាមបាញ់អើយ
វាបង្កើនភាពស្និទ្ធស្នាលបាទប្រគួនបន្តបច្ចាំគ្រប់ពេលបាទចាប់ការពុតចាំគ្រប់គ្នាជុំគុំគ្នាបាទនេះវាបច្ចុប្បន្នជើងគុតក្បាលរបស់យើងវាយល្អមែនទេបងប្អូនបាទលោកព្រៃស្ដាប់ទៅរងសារជាទូទៅដល់បងប្អូនយើងកំពុងទស្សនាបាទលើកញ្ចក់ទ្រទោថោខូន HD មានគ្រប់បច្ចុប្បន្នគាត់ក៏ជឿរបស់ដល់តាមត្រៀមចូលរបស់ស៊ីមូម៉ាបាទលួងខ្លួនដែរបាទមួយជឿមួយជឿរបស់ដល់សាបាទញាក់របស់ដល់សាបាទអាយ៉ាបាទអានេះគេហៅថាបាច់ដេញចាបាទលួងឆ្វេងប្រាជ្ញារបស់ដល់សាញាក់របស់ដល់សាខាងច្រករបស់ស៊ីមូម៉ាជឿទៀតរបស់ដល់សាលើសុំគោះបាទគោឆ្វេងស្ដាំអូយបាទតាំងគោសងបាទស៊ីមូម៉ាបាទក្លាវាមីយ៉ាម៉ាជ្រូកយកសាយយ៉ាក់របស់ដល់សាលបាទចេញដៃឬចេញជើងគេមើលសិនលោកឆ្វេងស្ដាំរបស់ស៊ីមូម៉ាអង្គតាល់ខេមរៀបៀបង្កើនភាពស្និទ្ធស្នាលជុំគោរបស់ដល់សាលជុំគោរបស់សាលបាទកន្លែងនេះបងប្រុសនឹងឡើងជាមួយមួយទៀតតែលោកអាយ៉ាកណ្ដាលមកខំពីទៀតចាំបបាយជ្រូកជើងសៃសូលបាទតាន់មួយជើងរបស់ស៊ីមូម៉ាជឿម៉ាកោះក្រោមបាទដល់សាតក់លើលូឆ្វេងស្នាក់តក់ជើងទៅរបស់ដល់សាបាទដល់សាធ្វើបាយបាទបាទអូឡូយជឹកគុករបស់ដល់សាបាទតាំងបាទមីយ៉ាម៉ាបាទតាមចូលរបស់ដល់សាតក់ក្រោមគាត់មកជើងលើវិញបាទជុំលើគាត់ហោះសាចូលបណ្ដៃស្ដាប់វិញរបស់ស៊ីមូម៉ាបាទជុំជើងសេមារបស់ដល់សាចុះទៅបាញ់ណាស់បាទកັບទី3គាត់មកជើងរបស់ដល់សាបាទលោកហ្វេស្ដាប់របស់ស៊ីមូម៉ាគាត់ស្ដាប់របស់ស៊ីមូម៉ាគូម៉ាលោកហ្វេស្ដាប់គាត់មកជើងរបស់ដល់សាដល់លោកព្រះសាងបោះជួររបស់ដងសាវគ្រឹបជាប់ជុំគុំដងសាវបាទលោកស្នាជាបន្តទៀតលោកស្នាមុំមួយរបស់ដងសាវទៀងរបស់ដងសាវទាត់មួយជើងរបស់ដងសាវជ្រូកជើងសេះជើងបាទខាក់ច្រងមួយបាទជុំដៃរបស់គូម៉ាបាទលោកបាទស្នាមរបស់ដងសាវព្រះស្ដាប់ទុកមជឿទេបងសាសោវិញបានមជឿរបស់ពូម៉ាចូលជង្គុំរបស់ដងសាអូយបាទមួយជង្គុំបាញ់មិនតែបាទអរគុណដល់ខេមរៀបៀបង្កើតភាពស្និទ្ធស្នាលអេយ៉ាងចង់គាត់ទុកមជឿទេរបស់ដងសាជង្គុំរបស់ដងសាជង្គុំគាត់មជឿអូយបាទបាទមិនជាបញ្ហាទេបងសមាជិកពូម៉ាបាទកន្លងអស់ពីយ៉ាងម៉ាអោលឺបាទម្ដាយជិះរបស់ដងសៅបាទគេយកមកជ្រុំគ្នាវិញប្រងក្បែរខ្ញុំបាទប្រគល់បន្តចាក់ច្រកចតុរិវិមួយចាក់ច្រកចំវិញជុំគុំរបស់ដងសៅបាទដងសៅទៅស៊ីពូម៉ាបើបាទតឡោះបាទលោក
ៀនដល់ច្រានរបស់ពលទៀតរបស់ដល់សាវណែដល់លេងមកទឹកបីនេះមកបាច់ថ្មីថ្មីចេញអស់ហ្នឹងអោជ្រុកជើងសាច់លូមួយរបស់បាទដល់សាវយ៉ាងច្រើនមួយលូឆ្វេងស្អាតជុំគុំរបស់ដល់សាវបាទលូហាមខែអាខែមកពីបងយ៉ាងច្រើនរបស់សៀវបានតជើងរបស់ដល់សាវលោកត្រេសណានរបស់ដងសើបាទប្រគួតបន្តបន្តអស់នាទីទេបាទហក់ចាក់មកជើងទៀតលូបាងជួយបដៃរបស់ដងសើដាក់ច្រត់មួយជើងបោះយកវែងបាញ់មិនដល់អាលូតន់ជើងរបស់ពូម៉ាដងសើតាមចុកចុកយ៉ាប់ដឹកទី3ពីនេះ5កីឡាករ